ចា ជំរាបសួរលោកគ្រូ ខ្ញុំឈ្មោះញាប់សៅ ខ្ញុំនៅភូមិព្រៃពក នៅស្រុកដងតុង ខេត្តកពត។ ចា ខ្ញុំអឺមានបញ្ហាសំរងសំរងនោមលោកគ្រូ ខ្ញុំអឺនោមមកក្តៅកាហាយ ហើយឈឺចង្កេះ ចុកអួលអួលឡើងថ្ងាសហ្នឹង ហើយនោមតិចតិច ហើយមានក្លិន មានពុះលោកគ្រូ ហេវហត់អស់កម្លាំង ចុកដៃចុកជើង ឆ្ពឹកដៃឆ្ពឹកម្រាមដៃម្រាមជើង។ ពេទ្យថាទៅពិនិត្យមើល ពេទ្យថាខ្វះគ្រាប់ឈាមក្រហមលោកគ្រូ។ ឥឡូវខ្ញុំបានប្រើរត់ផលអស់ច្រើនហើយ អត់ធូរសោះ។ ឥឡូវខ្ញុំបានប្រើរត់ផលនេះ ឥឡូវបានធូរបានច្រើន ប្រើបាន 5 ទៅ 6 ថ្ងៃ បានធូរ បាននោមញឹកក៏លែងនោម ហើយលែងឈឺចង្កេះ លែងឆ្ពឹកដៃឆ្ពឹកជើង ហេវហត់អស់កម្លាំងក៏លែងដែរ ហើយពេលហើយឥឡូវក្នុងខ្លួនខ្ញុំថាជាសឹងដល់ 100% ទៅចោះ។ ឥឡូវខ្ញុំសូមផ្ដាំផ្ញើអ្នកដែលមានរងនោមដូចខ្ញុំ លេងនោមញឹកនោមញាប់ដូចខ្ញុំហ្នឹង សូមប្រើរត់ផលចម្រងនោមនេះចោះ ហើយខ្ញុំក៏លេងឈឺ លេងហេវហត់អស់កម្លាំង លេងនោមញឹកដូចមុនហើយ។